បាទប្រូនិយាយសួរពុកម៉ែបងប្អូនថ្ងៃនេះនាំជូនពុកម៉ែបងប្អូននៅវិធានបទថ្មីមួយទៀតតាក់ទងជាមួយនឹងបដូល AO ដែរមានពុកម៉ែបងប្អូនមួយចំនួនក៏ប្រើប្រាស់បដូល AO ប៉ុន្តែจะសួរថាតើបដូល AO របស់យើងនឹងយើងសម្គាល់លើអីខ្លះដើម្បីបញ្ជាក់ថាបដូល AO នេះវាខ្សោយគុណភាពឬក៏ AO នឹងខូចទេនិយាយសាមញ្ញថា AO នឹងខូចវាមានកត្តាជាច្រើនដែលពុកម៉ែបងប្អូនទៅតាមបានទី1ឧទាហរណ៍ថាបដូល AO ពុកម៉ែបងប្អូនគឺអត់ដែលធ្វើការស្ទះអត់ដែលធ្វើការលាងអត់ដែលធ្វើការអីទេក៏ប៉ុន្តែទឹកដែលចេញពីបដូល AO របស់យើងគឺមានទឹកផ្នែកទឹកសុទ្ធនេះចេញមកគឺវាមានផ្លាស់ប្ដូររសជាតិបាទរសជាតិទៅជាស្តៀងជាមួយនឹងទឹកដើមរបស់យើងប្រភពទឹករបស់យើងឬក៏មិនចឹងទេប្រភពទឹកចេញពី AO ហ្នឹងពេលដែលយើងតេស្តទៅលើឧទាហរណ៍ថាជាការតេស្តទៅលើ TDS ធ្វើឲ្យកម្រិត TDS ហ្នឹងមានការកើនឡើងខុសស្តង់ដារអានេះវាជាសញ្ញាមួយដែលបញ្ជាក់ថា AO របស់យើងក៏មានបញ្ហាដែរអានេះជាកត្តាទី1កត្តាទី2នៅពេលដែលពុកម៉ែបងប្អូនប្រើប្រាស់ AO ទៅហើយ AO ហ្នឹងថាសាស្ទះអញ្ចឹងនៅពេលដែលស្ទះពុកម៉ែបងប្អូនធ្វើការលាងសម្អាតជាមួយនឹងសារធាតុថ្នាំលាង AO បាទលាង2 3ដងច្រើនដងទៅរសជាតិចាប់ផ្ដើមមានការប្រែប្រួលរសជាតិមានចាប់ផ្ដើមលែងថាលែងសូវឆ្ងាញ់ដូចមុនលែងសូវល្អដូចមុនវាហាក់ដូចវិវត្តទៅស្តៀងជាមួយនឹងទឹកដែលហូរចោលចេញពី AO ហ្នឹងគឺវាស្តៀងគ្នាអញ្ចឹងអានេះក៏វាជាសញ្ញាមួយថា AO យើងកំពុងតែមានបញ្ហាដូចគ្នាដែរអាហ្នឹងទាក់ទងជាមួយនឹងបញ្ហាការប្រើប្រាស់របស់បដូល AO របស់យើងហើយនឹងមួយទៀតក្នុងករណីដែលពុកម៉ែបងប្អូនរសជាតិទឹកនៅល្អក៏ប៉ុន្តែទឹកដែលចេញមកមានក្លិនដោយសារតែប្រភពទឹកពុកម៉ែបងប្អូនដោយសារមានស្នឹមអញ្ចឹងវាធ្វើឲ្យសន្ទាប់របស់ AO នេះកាន់ស្នឹមជាច្រើននៅក្នុងហ្នឹងអញ្ចឹងវាធ្វើឲ្យទឹកដែលចេញមកនេះបើយើងតេស្តគុណភាពទៅវាល្អទេរសជាតិក៏នៅធម្មតាដែរប៉ុន្តែវាបញ្ហារំខានមួយគឺទឹកហ្នឹងចេញមកមានក្លិនដីតែម្ដងទោះជាយើងព្យាយាមលាងសម្អាតធំចម្រោះផ្នែកខាងមុខអីយ៉ាងណាក៏ដោយក៏ទឹកចេញពី AO នេះមានក្លិនដែរអានេះក៏ជាសញ្ញាមួយបញ្ជាក់ថាបដូល AO យើងមានបញ្ហាខូចដែរដោយសារតែវាកាន់ស្នឹមដែលធ្វើឲ្យស្នឹមទាំងអស់នោះមានដីភាគច្រើនគឺដីអញ្ចឹងធ្វើឲ្យដីទាំងអស់នោះបញ្ជូនក្លិនរបស់ដីដែលផ្អាប់ទុកនៅក្នុងបដូល AO យើងទៅកាន់ផ្នែកទឹកសុទ្ធធ្វើឲ្យទឹកសុទ្ធដែលចេញទៅគុណភាពរសជាតិធម្មតាក៏ប៉ុន្តែមានក្លិនរំខានអានេះក៏ជាសញ្ញាមួយដែលធ្វើឲ្យ AO របស់យើងបញ្ជាក់ថាមានបញ្ហាដែរអញ្ចឹងដំណោះស្រាយតែមួយគត់នៅក្នុងនេះព្រោះដោយសារតែបដូល AO មានបញ្ហាបែបហ្នឹងហើយយើងមិនអាចធ្វើការលាងសម្អាតធំចម្រោះដូរតម្រងដូរអីទៅធ្វើឲ្យប្រសើរអូទេដំណោះស្រាយតែមួយគត់គឺពុកម៉ែបងប្អូនដូរបដូល AO ថ្មីនេះតែម្ដងដើម្បីឲ្យគុណភាពទឹករបស់យើងប្រសើរឡើងវិញបើយើងនៅព្យាយាមលាងសម្អាតក៏យើងព្យាយាមនៅតែប្រើប្រាស់បដូលនេះទៀតគុណភាពពុកម៉ែគុណភាពទឹកពុកម៉ែបងប្អូននឹងជួបបញ្ហាបាទនេះគឺតាក់ទងលក្ខណៈពិសេសមួយចំនួនដើម្បីតាមដានតាក់ទងមួយគុណភាពទឹករបស់ AO បាទអញ្ចឹងបើសិនជាពុកម៉ែបងប្អូនមានបញ្ហាដោយអ្វីដែលខ្ញុំបានរៀបរាប់ខាងលើពុកម៉ែបងប្អូនរកដំណោះស្រាយភ្លាមៗគឺដូរបដូល AO ដាក់ថ្មីយកតែម្ដងបាទដើម្បីទឹកមានគុណភាពល្អបាទអរគុណច្រើន។